អូសុំសុំជួយជួយជួយបាទទុកបាទបាទ ខ្លាក្រហឹម ជួយខាងខ្លាក្រហម បាទ បាទទុក ខ្លាក្រហម ក្រុមការងារយើងតោះវឹងណែអរគុណណាស់បាទស្រស់ដៃស្រស់ជើងគ្នាបាទមកដល់ចំណុចនេះគឺក្តៅហ่ะគាត់ចាក់យើងអញ្ចឹងទូកក៏ប្រប៉ិតប្រប៉ិតទឹកឯងមិនតិចតិចឯងបាទយើងមើលចំហទូកហ่ะគេហៅថាសកម្មភាពទូកបាទក្បាលកលាស់កតុយកលាស់ឥឡូវយើងបន្តគូជាបន្តទៀតលោកគ្រូ គូទី24បាទខ្សែទឹកខាងក្នុងពាក់ផ្លាកលេខ057អតិដេជាវត្ត មាត់ប្រសាសន៍ បាទគឺមកអរិយសាស្ត្រ សារកា ខ្សែ កែវ ទឹកខាងក្រៅ060ជ្រៃសែនឆាយវាសនាមានជ័យបារមីបឹងក្រុមបាទបឹងក្រុមដែលមកពីបឹងក្រុមបាទលវាអែមខាងបងប្អូនខាងលវាអែមបាទស្រុកលវាអែមខ្សែទឹកខាងក្រៅ ឥឡូវយើងរងចាំមើលមើលខាងណាឈ្នះខាងណាចាញ់ ចា ណែអ្នកសារកាកែវខ្សែទឹកខាងក្នុងឯកស្ថានពណ៌ខ្មៅចំណែកខាងក្រៅជ្រៃសែនវាសនាមានជ័យបារមីបឹង ក្រុ ក្រុម មក្បែរគ្នាហ្នឹង លេងគ្នាទៀត បាទលេងគ្នាទៀត លេងគ្នាទៀត ទៀត បាទ បាទ ឥឡូវចាំមើលអ្នកបឹងក្រុម ចាំមើល មើលសារកាកែវណែដកនេះ សារកាកែវ សារកាកែវដកអើយល្អមែនអត្តរាជបាទវត្តមាត់កសាទ អូ អូ បាទ3 4ខ្ទង់ហ្នឹងបាទឃើញថាអធិរាជដេកជះវត្តមាត់កសាសបាទ